តត so <cleanle> okay. ្តភាពភាសាកំពង់ហៅនៅក្នុងកំពង់ឃុំកំពង់លេងនៃខេត្តកំពង់ឆ្នាំងអាជីវករលូដោក្នុងស្ថានភាពនៅទីនោះគឺថា6ខែទឹក6ខែគោកនៅទីនោះបាទភាសាកំពង់ហៅគឺជាភាសាមួយដែលជួបការលំបាកព្រោះស្ថានភាពដីវាលទំនាបបាទ6ខែលិចទឹកនិង6ខែគោក ក្នុងស្ថានភាពបែបនេះធ្វើឲ្យអាជីវករក៏ដូចជាអ្នករស់នៅជួបការលំបាកក្នុងមួយឆ្នាំមួយឆ្នាំត្រូវចំណាយថវិកាសម្រាប់ជੁੱះជុលតូបឬផ្ទះរស់នៅបណ្ដោះអាសន្នភាសាកំពង់ហាយជាភាសាមួយស្ថិតនៅក្នុងភូមិកំពង់ហាយឃុំកំពង់ហាយស្រុកកំពង់លែងភាសានេះក៏ជាទីប្រជុំជនដ៏ធំផងដែរនៅពេលរដូវប្រាំងព្រោះគឺជាកំពង់ដចំឡងយ៉ាងសំខាន់ សម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋដែលឆ្លងកាត់ពីស្រុកកំពង់លែងរបស់ខេត្តកំពង់ឆ្នាំងទៅទីរួមខេត្តកំពង់ធំនីរដូវប្រាំងសាលាងបានចំឡងរົດយន្តរອບសັບក្រឿងដែលធ្វើដំណើរឆ្លងកាត់ពីទីរួមខេត្តកំពង់ឆ្នាំងទៅកំពង់ដ ò ផ្សារកំពង់ហៅស្រុកកំពង់លែងរួចត្រូវបន្តដំណើរទៅទីរួមខេត្តកំពង់ធំដែលការធ្វើដំណើរតាមផ្លូវកាត់នេះ បានឆាប់រหัสនឹងចំណែងពេវលីដោយសារតែស្ថានភាពបែបនេះធ្វើឲ្យនៅរដូវប្រាំងភាសាកំពង់ហៅមានភៀមមមียឹកមានមនុស្សឆ្លងកាត់ច្រើនកកកនឹងទំលេងទិញដោត្រូវបានលើកដាក់នៅទីនោះផងដែរប៉ុន្តែគូឲ្យសោកស្ដាយបើភាសាកំពង់ហៅឬកំពង់ដចំឡងមួយនេះប្រើប្រាស់បានតែ6ខែនៅរដូវប្រាំងហើយ6ខែទៀតត្រូវទឹកលិច អាជីវករដែលលូដោនៅទីនេះត្រូវបង្ខំចិត្តឬអីវ៉ាន់ចេញនៅពេលទឹកជន់ឡើងតូបលូដោក្រែនឹងផ្ទះស្នាក់នៅបណ្ដោះអាសន្នក្នុងផ្សារមួយនេះត្រូវຕົកចោលក្នុងទឹកលុនៅពេលខែប្រាំងមកដល់អាជីវករបាននាំគ្នាចូលមកសំអាតដោយបាច់ភក់ចេញពីតូបឬផ្លូវនឹងត្រូវជួសជុលដំបូលជញ្ជាំងតូបឡើងវិញត្រូវអាចចូលលូដោបានដែលត្រូវចំណាយថវិកា មួយឆ្នាំ2ដងជារៀងរាល់ឆ្នាំក្នុងការជួចជុលនឹងពេលរើតលូកនៅទីទួលមុខសាលាស្រុកកំពង់លែងបើតាមលោកយ៉ែមលក្ខិណាអភិបាលស្រុកកំពង់លែងធ្លាប់បានលើកឡើងថាលោកចង់ឲ្យផ្សារមួយនេះលើកខ្ពស់ផុតពីទឹកនឹងមានផ្លូវរហូតទៅដល់ស្រុកកំពង់លែងដែរប៉ុន្តែការចំណាយថវិកាត្រូវប្រើច្រើន តែ লাইফ সাই មមួយនេះកន្លងមកក៏បានកសាងផ្លូវបេតុងមួយខ្សែដែលមានប្រវែងជាង1គីឡូម៉ែត្រតភ្ជាប់ពីផ្សារដល់មកវត្តពពាត់ដាតដែលមានអឺដែលបានចំណាយថវិកាយ៉ាងច្រើនសុខភាពម្ដងរួចមកហើយលោកបានចង់ឲ្យមានការខាត់បងម្ដងទៀតនោះទេប្រជាពលរដ្ឋនិងអាជីវករត្រូវបន្តជួបការលំបាកមួយគ្រាទៀតបណ្ដោះអាសន្ននៅរមចំក្រាញមានអសបរជនឬអ្នកវិទ្យុមកទីនេះ បាសសូមបញ្ជាក់ផងដែរថានៅរដូវទឹកឡើងផ្លូវតភ្ជាប់ពីខុំច្រណុកស្រុកកំពង់លែងទៅកានទីរមខ័ណ្ឌកំពង់ធំក៏ត្រូវលិចទឹកមិនអាចឆ្លងកាត់បានឡើយបាទ